សួស្តីបងប្អូនអរគ្នាបាទឥឡូវនេះខ្ញុំអឺចង់បង្ហាញបងប្អូនអរគ្នាអំពីកម្មវិធីមួយឬក៏ platform មួយដែលពាក់ព័ន្ធជាមួយនឹងវិស័យជួញដូរប្រព័ន្ធឧបករណ៍និស្សិនបាទឬក៏យើងហៅថាវិស័យ trading ហ្នឹងតែបងប្អូនជាច្រើនគាត់មានបទពិសោធន៍មានជំនាញទៅលើការ trade forex បាទក៏ដូចជាការ trade cryptocurrency ក៏ដូចជា trade ទៅលើកម្មវិធីផ្សេងៗអញ្ចឹងថ្ងៃនេះផងដែរគឺខ្ញុំគ្រាន់តែចង់បង្ហាញបងប្អូនបន្តិចអំពី platform មួយបាទប្រហែលជាអាចមានបងប្អូនខ្លះក៏គាត់ធ្លាប់ស្គាល់ហើយធ្លាប់ប្រើប្រាស់ហើយក៏មានអ្នកខ្លះក៏គាត់មិនធ្លាប់តែឃើញឬក៏ដឹងពីមុនមកបាទអញ្ចឹង platform ដែលខ្ញុំចង់ណែនាំបងប្អូននោះមានឈ្មោះថាបាទ Pocket Option បាទអញ្ចឹង Pocket Option នេះវាគឺជា platform មួយបាទដែលជាប្រភេទ platform បែប binary option មានន័យថាគឺជា platform ដែលយើងអាចធ្វើការជួញដូរខ្លីៗ trade ខ្លីៗហើយ platform នេះគឺមានភាពងាយស្រួលទៅដល់បងប្អូនក្នុងការប្រើប្រាស់មែនតើហើយអ្វីដែលពិសេសគឺសម្រាប់ platform មួយនេះគឺជា platform មួយដែលអាចនិយាយថាយើងទុកចិត្តបានគឺជា broker មួយដែលសម្រាប់ការ trade របស់យើងការជួញដូររបស់យើងគឺមានទំនុកចិត្តខ្ពស់ដោយសារវាគឺជា best broker មួយដែលបង្កើតឡើងដោយក្រុមអ្នកជំនាញ IT បាទអ្នកជំនាញព័ត៌មានវិទ្យាក៏ដូចជានឹងអ្នកជំនាញផ្នែក fintech ដែលក៏បានបង្កើតវាមកដើម្បីផ្ដល់ភាពងាយស្រួលទៅដល់បងប្អូនយើងដែលគាត់ចង់រកចំណូលពីវិស័យនេះអញ្ចឹងតកតងជាមួយនឹង binary option ប្រហែលជាមានបងប្អូនជាច្រើនគាត់បានស្គាល់គាត់បានដឹងពីមុនមកហើយអញ្ចឹងណាបាទមានអ្នកខ្លះធ្លាប់ស្គាល់ហើយអញ្ចឹងគឺខ្ញុំគ្រាន់តែចង់បង្ហាញបងប្អូនពី platform មួយនេះដើម្បីបងប្អូនអរគ្នាមានឱកាសបាទទទួលយកផលចំណេញក៏ដូចជាការស្វែងយល់ពីវាហើយបងប្អូនអាចធ្វើការជួញដូរយកផលចំណេញពីខ្លួនឯងបាទឥឡូវនេះខ្ញុំ review ខ្លះៗអំពី platform Pocket Option នេះហើយអញ្ចឹង platform មួយនេះគឺជា platform មួយបាទដែលបងប្អូនអាចធ្វើការ register បាទហើយបងប្អូនអាចធ្វើការ trade ជួញដូរទៅខ្លួនឯងគ្រប់ទីកន្លែងបាទបងប្អូននៅផ្ទះបងប្អូននៅកន្លែងណាឲ្យតែមានអ៊ីនធឺណិតគឺបងប្អូនអាចធ្វើការរកចំណូលជាមួយនឹង platform មួយនេះបានកម្មវិធីមួយនេះបានហើយតាក់ទងជាមួយនឹង platform នេះទៀតសោតគឺបងប្អូនអាចប្រើបានទាំងនៅលើទូរស័ព្ទដៃទាំងនៅលើ computer បាទអញ្ចឹងសម្រាប់ platform មួយនេះបាទខ្ញុំបង្ហាញកន្លែងនេះបន្តិចបាទអញ្ចឹងខ្ញុំបង្ហាញត្រួសត្រាសខ្លះៗទៅបងប្អូនអាចចូលមើលព័ត៌មានលម្អិតបន្ថែមសម្រាប់បងប្អូនដែលចេះភាសាអង់គ្លេសហើយក៏ដូចជាបងប្អូនដែលធ្លាប់ប្រឡូកជាមួយនឹងវិស័យបាទជួញដូរ trading នេះបាទឧបករណ៍និស្សិនហ្នឹងហើយមិនថាបងប្អូនដែលចេះ forex ហើយបងប្អូនមានបទពិសោធន៍បងប្អូនអាចមកសិក្សាពី platform នេះគឺកាន់តែមានភាពងាយស្រួលបងប្អូនបាទអញ្ចឹងមានន័យថា platform មួយនេះគឺពាក់ព័ន្ធជាមួយនឹងចក្ខុវិស័យរបស់គេគឺមានន័យថាគឺផ្ដល់ឲ្យអ្នកដែលគាត់ជាអ្នក trade ហ្នឹងនៅបទពិសោធន៍ថ្មីមួយនៅក្នុងការ trading បាទនៅក្នុងវិស័យ trading បាទហ្នឹងគឺតកតងជាមួយនឹងចក្ខុវិស័យអញ្ចឹង pocket option នេះវាត្រូវបានបង្កើតឡើងបាទឬក៏គេហៅរកឃើញដោយក្រុមអ្នកជំនាញក្រុមអ្នកព័ត៌មានវិទ្យាហើយនិងក្រុមអ្នកជំនាញ fintech បាទដែលចង់បង្ហាញទៅមនុស្សទាំងអស់ដែលគាត់មិនចាំបាច់ត្រូវមានកិច្ចព្រមព្រៀងឬក៏ភាពស្មុគស្មាញអីនៅក្នុងការដែលគាត់ចង់រកចំណូលទៅលើទីផ្សារហិរញ្ញវត្ថុហើយមានន័យថាតកតងមួយការ trading វាអាចផ្ដល់ឲ្យគាត់នៅមានភាពងាយស្រួលនិងសប្បាយរីករាយជាមួយនឹង platform មួយនេះមានភាពងាយស្រួលក៏អត់ស្មុគស្មាញចាំបាច់ត្រូវការមានការឆ្លងកាត់ពីការធនាគារ check ក៏បែបយ៉ាងពីទៀតបងប្អូននឹងដឹងនៅពេលដែលបងប្អូនចូលរួមទៅបងប្អូនដឹងថាការដកលុយដាក់លុយអត់ចាំបាច់ឆ្លងកាត់អីញ៉ៃញ៉ៃច្រើននេះគឺមានភាពងាយស្រួលមែនទែនសម្រាប់យើងប៉ុន្តែខ្ញុំបង្ហាញបងប្អូនហើយបងប្អូនអាចចូលមើលបន្ថែមដើម្បីបងប្អូនកាន់តែមានទំនុកចិត្តពីព្រោះដោយសារ platform នេះគឺមានចាប់ដើមតាំងពីឆ្នាំ2017អញ្ចឹងមកដល់បច្ចុប្បន្ននេះគឺជាខួបទី7នៃ platform នេះហើយអញ្ចឹងមានន័យថាមកដល់បច្ចុប្បន្ននេះគឺវាស្មើនឹង7ឆ្នាំហើយបាទអញ្ចឹងសំណួរគេសួរថាហេតុអីបានយើងត្រូវជ្រើសរើសយក pocket option ហ្នឹងអញ្ចឹងមានន័យថា pocket option នេះគេចាប់ដើមឡើងតាំងពីក្រុមហ៊ុនទូចមួយបាទហើយមានន័យថាមិនទាន់ល្បីល្បាញទេហើយមានន័យថាអញ្ចឹងមានន័យថា platform នេះនៅពេលដែលចុងឆ្នាំ2017 platform នេះគឺពេលដែលបង្កើតហើយនៅចុងឆ្នាំ2017គឺមានអ្នកប្រើប្រាស់ច្រើនជាងមានន័យថា100000អ្នកជាងហើយនៅក្នុងនោះគឺមាន95ប្រទេសបាន register ប្រើប្រាស់បាទហើយតើទៅមួយ turnover ហ្នឹងគឺចង់សម្ដៅគឺការរំវិលជុំនៃការ trade ឬការជួញដូរគឺមានរហូតដល់500លានបាទអញ្ចឹងបងប្អូនងាកមកមើលចំណុចនេះមានន័យថាសម្រាប់អ្នកដែលគាត់ជា active user ដែលបានចូលរួមជាមួយនឹង Pocket Option នេះគឺមានការកើនឡើងយ៉ាងលឿននៅក្នុងចុងឆ្នាំ2018មានន័យថាចំនួនអ្នកប្រើប្រាស់នេះគឺកើនរហូតដល់មានន័យថា1លានអ្នកបាទដែលបានប្រើប្រាស់ទៅលើ platform នេះក៏ register ប្រើប្រាស់ហើយនៅក្នុងឆ្នាំ2019គឺមានន័យថាមានការកើនឡើងរហូតដល់ជាង10លានអ្នកនៃការ register user មានន័យថាអ្នកដែលគាត់បានចុះឈ្មោះប្រើប្រាស់ហ្នឹងគឺមានរហូតដល់10លានអ្នកជាងអញ្ចឹងអានេះនៅឆ្នាំ2019អញ្ចឹងបងប្អូនសាកសម័យគិតថាមកដល់បច្ចុប្បន្ននេះគឺកំណើននៃការអ្នកប្រើប្រាស់គឺមានច្រើនជាងនេះទៅទៀតបាទបាទហើយសម្រាប់ platform មួយនេះគឺមានការចុះបញ្ជីបាទមានការចុះបញ្ជីច្បាស់លាស់បាទតើតើមួយគេចុះបញ្ជីទៅលើ Infinite Trade LLC បាទដែល is regulated by the Mavali International Service Authority license។ អញ្ចឹងមានន័យថាគឺបានទទួលស្គាល់ដោយគេហៅថា authority នេះមានន័យថាអាជ្ញាធរឬក៏អ្នកមានសមត្ថកិច្ចនៅមានផ្នែកអន្តរជាតិសេវាកម្មអន្តរជាតិនៅកោះ Mavali។ អញ្ចឹងបងប្អូនអាចចុចទៅលើកន្លែង license នេះបងប្អូនអាចមើលពីព័ត៌មានរបស់វាដែលបានចុះបញ្ជីនៅ Mavali នេះបានបាទហើយខាងក្រោមនេះបងប្អូនអាចមើលអំពី our timeline របស់ប្រភេទ option ហ្នឹងដែលចាប់តាមពីគេបង្កើតឡើងបាទរហូតមកអញ្ចឹងបងប្អូនអាចមើលពី process របស់វាមួយជំហានមួយជំហានអញ្ចឹងកន្លែងដែលខ្ញុំបង្ហាញបងប្អូនពី review អំពី Pocket Option នេះគឺគ្រាន់តែចង់បង្ហាញបងប្អូនឲ្យបងប្អូនមានទំនុកចិត្តជាមួយនឹង platform មួយនេះខ្ពស់ដើម្បីបងប្អូនមិនមានការបារម្ភពីការដែលបងប្អូនដាក់លុយដែលចង់ធ្វើការស្វែងយល់វាបងប្អូនចង់ធ្វើការរកចំណូលមួយវាបងប្អូនអត់បារម្ភទេអញ្ចឹងតើតើមួយព័ត៌មានផ្សេងៗជាច្រើនបងប្អូនអាចចូលទៅក្នុងនេះបានមានតាំងពី Facebook, Telegram, Instagram, Twitter, YouTube, Discord, TikTok អីច្រើនមែនទែនបាទព័ត៌មានអត់ខ្វះទេហើយមួយទៀតខ្ញុំចង់បង្ហាញតើតើជាមួយនឹងplatform Pocket Option នេះអញ្ចឹង platform Pocket Option នេះគឺមានន័យថាអធិស្ឋាននេះបងប្អូនប្រហែលនិយាយទៅវាតាអ៊ូលតែច្បាស់អញ្ចឹងណាអធិស្ឋានផងបាទអញ្ចឹងមានន័យថាសម្រាប់យើងដែលចង់ចូលរួមវិនិយោគជាមួយ platform នេះគឺមានន័យថាយើងចូលរួមតិចបំផុតចាប់ពី5ដុល្លារហើយសម្រាប់ការដែលយើងចូលទីផ្សារក្នុងការជួញដូរម្ដងម្ដងនេះគឺតិចបំផុតគឺ1ដុល្លារ OK ហើយសម្រាប់ការដកលុយឬក៏ payment method មានន័យថាគឺជាប្រព័ន្ធទូទាត់នេះគឺមានន័យថាមានច្រើនជម្រើសមានរហូតដល់ជាង50ឯណោះអាចជម្រើសបងប្អូនដកលុយបងប្អូនអាចប្រើតាមរយៈ bank បងប្អូនអាចប្រើតាមរយៈ crypto បងប្អូនអាចប្រើតាមរយៈ perfect money ឬក៏អីផ្សេងៗជាច្រើនបាទហើយមួយទៀតគឺសម្រាប់ platform នេះគឺផ្ដល់ឲ្យបងប្អូននៅការដែលបងប្អូនធ្វើការ test account demo មានថាលុយសិប្បនិម្មិតនៅលើ account ដើម្បីយើង test ឲ្យដឹងអំពីដំណើរការរបស់វា test ក្នុងការ trade ផ្សេងៗហ្នឹងគឺបានដល់50000ដុល្លារបងអាច test បាទ free ជាមួយវាហ្នឹងប៉ុន្តែគាត់ថាបញ្ជាក់ថា test free ទៅលើ demo ហ្នឹងគឺជាលុយសិប្បនិម្មិតមានន័យថាបងប្អូនឈ្នះក៏ដោយអីក៏ដោយក៏បងប្អូនអាចដកលុយបានដែរហើយមួយទៀតគឺពាក់ព័ន្ធជាមួយនឹងការដកនិងដាក់លុយគឺអត់មានគិតថ្លៃសេវាទេបាទអត់មាន charge fee អីយើងទេហើយនៅក្នុង platform មួយនេះគឺបងប្អូនអាច trade បានរហូតទៅដល់100 asset ជាងបាទ100 asset ជាងមិនថាជាមាសមិនថាជាលុយមិនថាជាប្រេងឬក៏ស្អីទេគឺបងប្អូនអាច trade បានច្រើនមែនទែន OK សំណួរមួយទៀតគឺសួរថា why choose us? អញ្ចឹងកន្លែងនេះគឺខ្ញុំចង់បញ្ជាក់ថាជំរើសដែលយើងជ្រើសរើស Pocket Option ដោយសារតែវាមានភាពល្អប្រសើរច្រើននៅក្នុងហ្នឹងទីមួយ flexible trading នេះគឺចង់សំដៅទៅលើការ trade បែប quick ឬក៏គេហៅថា quick trading បាទ trade រហ័សបាទអញ្ចឹងគឺតកតងមួយ quick trading នេះគឺមានន័យថាបងប្អូនអាច trade ទៅលើpair ឬក៏ trade ទៅលើ asset មួយណាដែលបងប្អូនចង់បានហ្នឹងគឺវាមានភាពច្បាស់លាស់បាទហើយនៅក្នុងហ្នឹងគឺបងប្អូនអាច trade ទាំង MT5 Forex MT5 បានទៀតហើយបងប្អូនអាច pending order ហើយបងប្អូនអាច copy trade បាទហើយសម្រាប់ការផ្ដល់ផលចំណេញវិញ pay out up to 218%អញ្ចឹងមានន័យថាគឺការទូទាត់ការ pay ចេញនេះគឺច្រើនមែនតើបាទមួយទៀតគឺតកតងជាមួយនឹង comprehensive education បាទមានន័យថាតកតងជាមួយនឹងការអប់រំគឺនៅក្នុង platform មួយនេះគឺមានថាមានផ្ដល់ការជួយបង្រៀនឲ្យយើងណែនាំយើងអំពីយុទ្ធសាស្ត្រល្អៗថ្មីៗជាច្រើនទៀតបាទที่យើងដាក់ចិត្តរៀនសូត្រហើយតកតងជាមួយនឹងឧបករណ៍នៃការជួញដូរគឺមានច្រើន asset suitable for any trader មានន័យថា asset ទាំងអស់ហ្នឹងគឺយើងអាចជួញដូរយើងជាអ្នក trade ហ្នឹងគឺ trade បានគ្រប់ទាំងអស់មានតាំងពី currency, commodity, stock បាទមានច្រើន crypto ក៏យើងអាច trade បានដែរ OK នេះខ្ញុំអត់និយាយទេ demo នេះបាទហើយតកតងមួយការដាក់ដកលុយគឺងាយស្រួលមែនតើបាទអត់ស្មុគស្មាញអត់ញ៉ៃញ៉ៃទេបាទអត់ចាំញ៉ាំត្រូវឆ្លងកាត់កៅ bit អីញ៉ៃញ៉ៃទេបងប្អូនអាចសម្រាប់បងប្អូនដែលយល់អំពីវិស័យ crypto បងប្អូនអាចប្រើប្រាស់ USDT បាទឬក៏ Bitcoin ឬក៏ coin ណាមួយដែលបងប្អូនមានដាក់ចូលគឺងាយស្រួលអត់ពិបាកទេហើយតកតងជាមួយនឹង high customer loyalty នេះគឺមានន័យថាតកតងនឹងភាពស្មោះត្រង់បាទភាពស្មោះត្រង់នេះគឺមានន័យថាគ្រប់អតិថិជនទាំងអស់គឺទទួលបានសិទ្ធិស្មើៗគ្នាបាទតកតងជាមួយនឹងការប្រកួតប្រជែងទៅលើការ trade ហ្នឹងគឺផ្ដល់ឲ្យយើងមាន bonus មានអំណោយមាន promote code បាទ promote code នេះគឺចង់សម្ដៅលុយបន្ថែមឧទាហរណ៍ថាបងប្អូនពេលបងប្អូនចាប់អារម្មណ៍បងប្អូន register បងប្អូនចង់ធ្វើការ trade ជួញដូរលើវិស័យមួយនេះលើ platform មួយនេះបងប្អូនអាចឧទាហរណ៍ថាបងប្អូនដាក់50ដុល្លារបងប្អូនអាចយក promote code បាន50%អញ្ចឹងណា OK នឹងយើងស្វែងយល់បន្តទៀតអញ្ចឹងមានថាគឺផ្ដល់ឲ្យគ្រប់អតិថិជនទាំងអស់បាទគ្រប់អ្នក trade ទាំងអស់ស្មើៗគ្នាដូចគ្នាបាទហើយមិនតែប៉ុណ្ណោះតាក់ទងជាមួយនឹងនៅក្នុង platform នេះគឺមានជំនួយច្រើនឲ្យយើងបាទមានផ្ដល់ជូននៅភាពអស្ចារ្យជាច្រើនឬក៏ភាពប្រសើរនៃបទពិសោធន៍ក្នុងការ trade របស់យើងបាទរួមបញ្ចូលដាក់បញ្ចូលឲ្យជាមួយនឹង indicator ប្រព័ន្ធចង្អុលបង្ហាញហើយនឹង signal ហ្នឹងគឺល្អមែនតើបាទដែលបងប្អូនរៀនសូត្របានបាទហើយមួយទៀតតកតងជាមួយនឹង payment method បងប្អូនអាចចុចមើលបាននៅក្នុងនេះ trading asset acumen app for any device អញ្ចឹងបងប្អូនអាចមើលបានបាទក្នុងនេះមើលបានច្រើនបងប្អូនអាចចុចលើវាទៅបងប្អូនចង់ចូលមើល។ បាទ តកតងជាមួយនឹង platform នេះគឺបងប្អូនអាចដំឡើងជា app មិនថា Android មិនថា iOS បាទមិនថា web ឬក៏នៅលើប្រភេទ device មួយណាទេបងប្អូនអាចដាក់បានច្រើនបាទ OK អញ្ចឹងខ្ញុំនេះមានន័យថា what people say about us អញ្ចឹងមានន័យថាតើមនុស្សហ្នឹងបាននិយាយខ្លះពី platform នេះអញ្ចឹងមានថា more than 10 million customer worldwide trust us in on daily អញ្ចឹងមានន័យថាមនុស្សច្រើនជាង10លានអ្នកអតិថិជនច្រើនជាង10លានអ្នកលើពិភពលោកបានជឿជាក់ទៅលើ platform នេះអញ្ចឹងបងប្អូនអាចចូលទៅមើលហើយបងប្អូនអាចមើលអំពីការ comment ការ feedback របស់គេអីផ្សេងៗបានបាទ OK អញ្ចឹងសម្រាប់វីដេអូបង្ហាញត្រួសត្រាសបាទ review អំពី platform នេះដើម្បីបងប្អូនបានមានឱកាសស្វែងយល់និងចោលអំពីវាគឺខ្ញុំមានតែប៉ុណ្្នឹងហើយតើតើមួយព័ត៌មានផ្សេងៗបងប្អូនអាចមានច្រើនបាទបងប្អូនអាចចូលទៅក្នុងទៅ YouTube ទៅវាយតែ Pocket Option គឺមានព័ត៌មានច្រើនមែនទែនហើយសម្រាប់បងប្អូនដែលមានបំណងចង់សួរនាំបន្ថែមបងប្អូនចង់សិក្សាបន្ថែមឬបងប្អូនឆ្ងល់មានចម្ងល់បងប្អូនអាចទាក់ទងមកខ្ញុំបានហើយកុំភ្លេចបាទជួយ like page បាទជួយ share ជួយ subscribe channel YouTube របស់យើងខ្ញុំមួយផងដើម្បីទទួលបានព័ត៌មានថ្មីហើយទាក់ទងជាមួយនឹងព័ត៌មានលម្អិតបន្ថែមបងប្អូនអាច chat មកខ្ញុំខ្ញុំនឹងដាក់ link Telegram នៅក្រោម description ដើម្បីបងប្អូនធ្វើការទំនាក់ទំនងបាទហើយខ្ញុំនឹងមានចេញវីដេអូបន្តទៅទៀតដើម្បីពន្យល់បងប្អូនបន្ថែមលម្អិតឲ្យកាន់តែច្បាស់ហើយនឹងបង្ហាញបងប្អូនអំពីយុទ្ធសាស្ត្រផ្សេងៗដែលអាចយើងចូលទៅរកលុយបានពី platform នេះបាទអរគុណច្រើន។